ានប៉ុណ្ណឹងណាគេថាអ្នកដែលចេះសម្អាតផ្ទះបាត់ហើយចូលមកផ្ទះគាត់គឺស្អាតហ្មងបងប្អូនមើលទៅមកហូបតំណងណាបងអូនចាឆ្ងាញ់ណាបងអូនចាឆ្ងាញ់បងឆ្ងាញ់នេះបងអូនបងញ៉ាំសំអូនគាត់ថាមើលទៅតំណងណាបងថ្ងៃណាបងឯងចង់ថតរឿងបុរាណនេះហ៎បងបងឯងមកថតផ្ទះពាក់មីមកបងឲ្យផ្ទះធំឲ្យបុរាណចំហ្មងហ្នឹងហើយណាណាប្តីអេណាប្តីអាយដល់និយាយតំណងណាចាអូខេអូនតំណងណាដល់ឡើងហើយបងតុកមកមកអូនស្អាតណាស់បងអរគុណអូនមកនេះគេស្លោផលិតណាស្លោផលិតត្រីអស់នៅអីគេហាងបឹងអីអីអាយើងជីកជាងគេហាងស្រះបៀបៀកន្លែងចានិយាយទៅពាក់មីគាត់កូនល្អហ្មងហើយតែប៉ុណ្្នេះហើយមានកំណើតរហូតចាចេះចិញ្ចឹមឪពុកម្ដាយចេះធ្វើផ្ទះឪពុកម្ដាយចឹងល្អណាស់គ្រាន់បាយដូចខ្ញុំប្រាប់ចឹងគ្រាន់បាយជាគ្រឿងអឺតែគ្នាចេះស្លោចេះស្លុកអីមកចាប់បកគេហ្មងស្ដាយកុំអីបានលុយរៀងជុំគ្នាបងមកឯងថ្ងៃណាមកថតនៅស្វាយរៀងមកឯងចូលថតផ្ទះភ្នាក់មីបងមកថតរឿងបុរាណបាត់បុរាណអីហ្មងអូនចា MV អីហ្នឹងមកឯងមកថតផ្ទះភ្នាក់មីមកបងឯងគេញ៉ាំនឹងមកទឹកហ្នឹងបងឯងដឹងឯងគាត់ធ្វើមកហូបទទួលខ្ញុំ5 6 7មុខនេះសបោមកចង់បានត្រីស្រែត្រីស្រែចង់បានត្រីក្រុងត្រីក្រុងបាយបាច់យកអីមកបាច់យកទួលទៅគេមកពីណាបានហើយពាក់មីផ្ដាំថាបងឯងបាច់យកអីមកទេយកទួលទៅគេមកពីណាបានហើយយកទួលស្រីមកពីវិណាដេកលេងផ្ទះគាត់ហ្នឹងទៅគាត់ធ្វើមកហូបឲ្យញ៉ាំប្រពន្ធគាត់ទៅណាប៉ុណ្ណឹងពេញអូយអូនឯងផ្ទះគេច្រើនកន្លែងណាបើមីហើយកុំថាណាឃើញហ្នឹងអ្នកកំ plai ហ្នឹងឃើញហ្នឹងមិនមែនធម្មតាណាកាពេមិនតាន់ខ្លាចជាសិល្បៈអ្នកសំណងឯណាខ្ញុំចាប់ផ្សេងខ្ញុំចាប់ផ្សេងប្រពន្ធគាត់មានមួយឯអូនមើលទៅរួចថ្លៃកាត់សក់ព្រឹកមិញណោបងអូនថាមើលទៅរួចថ្លៃកាត់សក់អត់ព្រឹកមិញនេះបើធ្វើមកហូបច្រើនមិនឡើងហ្នឹងហូបនេះមានតិចណាសិល្បៈឯងមានតិចណាអូនមានតិចណាប្តីល្ងាចឡើងជាងល្ងាចទៀតហ៎បងនិយាយទៅពាក់មីគេមេអាហ្វែថ្ងៃនេះអឺដោយបងឯងចឹងមិនអោយកូនចៅខ្វះម្ហូបអីញ៉ាំចឹងណាបាទហើយដល់ពេលបើកលុយកាត់លុយអស់លីងតែគេជ្រុំជូបើយើងដាក់តែបងវាជូពេកក៏យើងជ្រុំយើងខ្ញុំភ្លក់អឺញ៉ែស្លសិនអោយពាក់មីស្លសិនចេះអ្វីកូននេះចេះជាងឯងស្រីទៀតមនុស្សគាត់ធ្វើសំណងស្លខ្លួនឯងតែធ្វើសំណងមានណាស្លយើងស៊ីតែគ្នាខុសមួយនិយាយទៅនឹងស៊ីហ៎យ៉ាងណាស់ហើយញ៉ាំមកវែកទៅណាបងពាក់មីវែកនៅខាងចូលយកបើគេពុកម្លាយក៏កុំម្លាយយកវែកហើយតែបើវែកគេឡាយទៅជិះឲ្យទៅយកបាត់ដាច់ឡាយយ៉ាប់ហ្នឹងទៅអីហើយចុះណាមកអមនេះមកអមគេនេះអមតែបានតែកន្លែងហ្នឹងស្លឲ្យមិនស្លឲ្យបាទនេះត្រីស្រែចំចំហ៎បងប្អូនពូពាក់មីស្គមម៉េះអត់ទេគាត់មានឈ្មោះអីទេអូនអីទឹកនោមផ្អែមហ៎មានឈ្មោះអីណាមានឈ្មោះអីបងបងបងខ្មាស់គេបងប្រុសប្រាប់មីឥឡូវសង្ហាណាអូឥឡូវគេសង្ហាអូនអើយប៉ាមកប៉ាហូបបាយប៉ាជីងជីងឆ្ងាញ់ហ៎កូន
មកអូនអូនស្រីមិញទៅណាបាត់ហើយមកមកមកហូបមកសាហើយមិនទាន់នឹងថាក្រុមគ្រួសារខ្ញុំនឹងគ្មានដែរចេះជុំគ្នាណាអូមកឥឡូវឥឡូវជុំគ្នាម្ដងមកវាហាយដែរបងឌុំសុំប្រឡាយមកចាំអូយរសជាតិគេធ្វើមកហូបឆ្ងាញ់របស់គេមែននេះប្រាក់មីនិយាយទៅប្រាក់មីអាសាប្របួរខ្ញុំមកហ្នឹងតែដវល់ហ៎បងអូអាសាបានណៅគេសក់មកដល់គួយគេស្វាយមែនស្វាយមែនមែនទេអានេះគេហៅមិនមែនចូលភ្នំទេណាបងហ្នឹងហើយអានេះថ្នាក់ទឹកអស្គុនស្គុនចាស្គុនច្រឡំថ្នាក់ទឹកគឺកងចានអត់ទេមកអូនមកអូនមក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 ញ៉ាំជុំនេះមកញ៉ាំទូលៀបឯងអូទូលៀបនេះអូនេះអស្គុនអស្គុនអស្គុននេះក្រាក់ប្រហុកមកចាមកមកអូអេមមិញចាយបែកមីថ្ងៃហ្នឹងល្អអូល្អកូននេះបែកមីមនុស្សគាត់ចិត្តបានណាអូនទឹកពូសុំទឹកមកនេះអាក្រក់ក៏រូបទេតែចិត្តបានប៉ានេះគេប៉ាគាត់ទៀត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 បន្លែអ្នកព្រៃវែងអត់ព្រៃវែងស្វាយរៀងគឺឆ្ងាញ់ហ្មងបងប្អូនមកបងប្អូនញ៉ាំបាយមកខ្ញុំខ្ញុំចាំអូនព្រើលក់តាតលាក់លេខមកអូនព្រើក៏លក់ដែរអូនថ្ងៃចង់ជម្រាបប្រាប់បងប្អូនណាអូអេបាបើក3ថ្ងៃអំទូកហ្នឹងគឺបើកធម្មតាកន្លែងកំសាន្តរួមលេងសប្បាយនៅផ្លូវ337ជាប់សាបាយ័នទូកកណាអូអេស្មាហ្នឹងបើក3ថ្ងៃ789ហ្នឹងបើកធម្មតាណាបងប្អូនចង់ទៅកំសាន្តរួមលេងមានគ្រប់ចង្វាក់ចាបងប្អូនអាចអញ្ជើញទៅរួមលេងបានហ៎មកនៅស្វាយរៀងអូនឥឡូវនេះស្កាប់ពេកមីអាកពីងពួយគេញ៉ាំណែចាំពួយពួយពួយណែនោះសុកឆួយថាបើបានកពីងពួយទៀតកាន់តែឆ្ងាញ់អូអានចាំតើតែកពីងពួយគេថាល្មោះកោយនេះបងប្អូនអើយឆ្ងាញ់ណាស់ចាជួបផលិតមកពាក់មីញ៉ាំបាយបាយមកបងឆ្ងាញ់ណាស់នេះរ៉ាន់អូយបងប្អូនបានមើលខមមិនទាំងអស់នេះបងបន្លែស្រុកខ្ញុំអូយបន្លែនេះព្រៃវែងឆ្ងាញ់ស្វាយរៀងល្អល្អមែនហើយចម្លែកចម្លែក
ូឆ្ងាញ់មែនទែនហូបបន្លែច្រើនធ្វើឲ្យអាយុវែងចែអូយសាធុសាធុអូនតំណងណាស់ចែឆ្ងាញ់ណាស់អូនហើយនេះកែបមីគេធ្វើម្ហូបច្រើនមុខមែនទែនណាអ្នកកំពុងធ្វើគេបានញ៉ាំអីគេអូនកាលណាគេតក់ចេញបាត់ថ្មីអូបាត់ថ្មីអូនណាឆាប់ឆាប់ហ្នឹងណាអូនតែបងឥឡូវបងហ្វ្រីឡែនណាបងលែងនៅផលិតកម្មថោណាអូនហ្នឹងណាខ្ញុំបានបងពីអីអូណឺអត់បាក់គូបអានចុះបាក់អីឃើញតែស្រែអត់ឃើញតែអត់ឃើញស្រែនោះបាក់យើងធ្វើដែរតែទីថោនេះគឺអានេះប្រហាប់អីគេបាក់ចាំទៅនេះមែនបាក់ចាំទៅនេះមែនបាក់កោនេះបន្លែត្រកទៀតបាយចូលណាគួយចូលក៏ហ្នឹងហើយបាយបាយមកគេច្រើនមកតែខ្ញុំដូចជក់ចិត្តអឺងនេះបន្លែគឺទុកវាជាប់ថាប្រហែល4 5ម៉ោងមកអីថាប់1ម៉ោងវិញចាបងមកដល់ផ្ទះគាត់អូនដល់ផ្ទះគាត់ញ៉ាំបាយនៅផ្ទះគាត់តើគឺមកខាងណាគឺសំណុកគេឡើងអាស៊ីតវាយូរម្ដងអីគ្រឿងសមុទ្រឡើងអាស៊ីតញ៉ាំត្រីស្រែនឹងរស់បានយូរចុះកំថារបស់ស្រែអំណា
ចាឥឡូវរកតាសែណាតោះស្រីសែណាទៅស្បោខ្ញុំយើងមិនដាំដល់ញ៉ាំបាយដៃទៅឃើញវាគេញ៉ាំដៃហ៎ទៅយកលើស្ងាំងឃ្លានអាចារ្យញ៉ាំអូនសុនសរមម៉េចមកហូបបាយក្រហមមកកៅទៅដូចឯងណែហើយក៏ទៀងហូបអត់ឥឡូវនេះខ្ញុំនៅស្វាយរៀងផ្ទះប្រាក់មីញ៉ាំបាយផ្ទះប្រាក់មីល្ងាចឡើងយើងទៅជៀងនៅផ្សារជីភូបើមិនខ្ញុំមកកាត់សក់ការបងប្អូនមកដល់ដល់យកមិនមកមកពីភ្លឺយកទីលឿនណាស់ជាមួយហើយស្ងាត់នេះមិនផឹងអត់ទៅរហូតហ្នឹងទៅស្ងាត់ស្ងាត់បងកុំញ៉ាំមិនឃើញហោះកាសបោកងទៅណាទៅវិញទៅមើលទៅវិញតែយើងមកវិញទៅហ្នឹងទៅមើលទៅអូនសួស្តីម៉ងសួស្តីអូនអូនវាយស្វាយរៀងមិនតោះហូបបន្លែច្រើនអូយបងចូលចិត្តបន្លែអូនអោបានបន្លែស្រែចំទាំងដឹងញ៉ាំរហូតសាច់ក្រៃនឹងចាំដល់ទៅហ៎ព្រោះនេះវាទិញដែរប៉ុន្តែសាច់មានជាតិអត់ដូចនៅពេញបងប្អូនអ្នកតាមដាខេតឯងក៏អាចខ្ចប់ធ្វើបានដែរមកតែចង់បងអំទុកទៅពោស័តអត់ភ្នំអើបងទៅពោស័តថ្ងៃ8ដែរអូនថ្ងៃ8បងទៅពោស័តពេលមីស្អែកទៅណាកពតកាន់ទីឯងខនសើតអំទុកនៅកពតបាទអស់អស់ប៉ោយគេទូអត់ទេមានប៉ោណាឃើញអត់ខ្ញុំលើកប៉ោណាឡើងមកហើយបាត់ទៅណាញ៉ាំបាយតើអរគុណបងប្អូនជម្រាបលាបាយបាយសុខសប្បាយទាំងអស់គ្នា